ទរទស្សនិកជនជាទីគោរពជំងឺមកតាមដានជាមួយនឹងព័ត៌មានដែលគួរឲ្យចាប់អារម្មណ៍ថ្មីជាបន្តដែលពាក់ព័ន្ធទៅនឹងក្រុមប្រឹក្សាប្រគល់ប្រជែងទូគីបានប្រកាសឲ្យដឹងថារដ្ឋាភិបាលទូគីបានបើកការស៊ើបអង្កេតទៅលើក្រុមហ៊ុន WhatsApp និង Facebook ខណៈការស៊ើបអង្កេតនេះគឺបន្ទាប់ពី WhatsApp បានធ្វើកំណែទម្រង់ថ្មីដោយអនុញ្ញាតឲ្យ Facebook ក្រុមប្រឹក្សាប្រគល់ប្រជែងទូគីបានប្រកាសដឹងថារដ្ឋាភិបាលទូគីបានចាប់ផ្ដើមធ្វើការស៊ើបអង្កេតទៅលើក្រុមហ៊ុន WhatsApp និង Facebook បន្ទាប់ពី WhatsApp បានធ្វើកំណែទម្រង់ថ្មីដោយអនុញ្ញាតឲ្យ Facebook ប្រមូលទិន្នន័យពីអ្នកប្រើប្រាស់ដូចជាលេខទូរស័ព្ទនិងទីតាំងយោងតាមការចេញផ្សាយរបស់សារព័ត៌មាន Reuters នៅថ្ងៃទី12ខែមករាឆ្នាំ2021បានឲ្យដឹងថា ក្រុមប្រឹក្សាប្រគល់ប្រជែងទូគីបានចេញបម្រាមថ្មីមួយតម្រូវឲ្យ Facebook និង WhatsApp ផ្អាកធ្វើការแชร์ដេតាសិនរងចាំការស៊ើបអង្កេតរួចរាល់គោលការណ៍ថ្មីរបស់ WhatsApp តម្រូវឲ្យអ្នកប្រើប្រាស់ធ្វើការแชร์ដេតាជាមួយនឹងបណ្ដាញសង្គម Facebook ដោយសារតែ Facebook ជាមេធំរបស់ខ្លួនប៉ុន្តែគោលការណ៍ថ្មីនេះត្រូវបានអ្នកប្រើប្រាស់ជាច្រើនមិនពេញចិត្តនោះទេជាពិសេសអ្នកប្រើប្រាស់នៅក្នុងប្រទេសទូគីបាននាំគ្នាបង្ហោះសារនៅលើបណ្ដាញសង្គម Twitter ដោយប្រើ hashtag ថា deleting WhatsApp យោងតាមរបាយការណ៍ដែលចេញផ្សាយដោយរដ្ឋាភិបាលទូគីបានឲ្យដឹងថាមានអ្នកប្រើប្រាស់ WhatsApp ជាច្រើនបានងាកទៅប្រើកម្មវិធីជជែកកម្សាន្តរបស់ប្រទេសខ្លួនវិញនិងខ្លះទៀតប្រើកម្មវិធីពេញនិយមផ្សេងៗដូចជា BP, DD, Signal និង Telegram ជាដើមក្រោយពេលលោកប្រធានាធិបតីទូគីអំពីវនីវឲ្យអ្នកប្រើប្រាស់ WhatsApp ប្តូរទៅប្រើ BP និង DD វិញ